ដំណឹងល្អទេសចរនិងអ្នកវិនិយោគិនចិនរួមទាំងក្រុមហ៊ុនសហរដ្ឋអាមេរិកនៅស្រុកចិននិងមកកម្ពុជាក្រោយចូលឆ្នាំចិនជាដំណឹងល្អមួយភ្ញៀវទេសចរចិនវិនិយោគិនចិននិងអាមេរិកនិងមកកម្ពុជានៅក្រោយចូលឆ្នាំចិននេះបញ្ជាក់តាមការបង្ហោះនៅលើបណ្ដាញសង្គមរបស់ឯកឧត្តមហេងសុគង្គរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍នៅថ្ងៃទី23ខែមករាឆ្នាំ2024អ្នកនាំពាក្យក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានបញ្ជាក់នៅលើបណ្ដាញសង្គមយ៉ាងដូចនេះថាដំណឹងល្អបន្ទាប់ពីចូលឆ្នាំចិនហើយនឹងមានទេសចរចិនអ្នកវិនិយោគិនចិនរួមទាំងក្រុមហ៊ុនអាមេរិកនៅស្រុកចិននិងមកកម្ពុជាដើម្បីទេសចរនិងបណ្ដាក់ទុនវិនិយោគជាបន្តបន្ទាប់គួរជម្រាបជូនផងដែរថារាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិនបានកំណត់យកឆ្នាំ2024ជាឆ្នាំនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនកម្ពុជានិងចិនដែលជាឱកាសនៃការផ្លាស់ប្ដូរអ្នកវិនិយោគអ្នកជំនួញអាចធ្វើដំណើរទៅវិញទៅមករៀនសូត្រពីគ្នាទៅវិញទៅមកអំពីឱកាសវិនិយោគលើពីនេះលំហូរនៃភ្ញៀវទេសចរចិននឹងជួយឲ្យវិស័យទេសចរកម្ពុជាកាន់តែមានភាពល្អប្រសើរមួយកម្រិតបន្ថែមទៀតលើពីនេះទៅទៀតវិនិយោគិនចិនឈរចំណាត់ថ្នាក់លេខ1ដែលជាវិនិយោគផ្ទាល់ពីបរទេសនៅកម្ពុជាច្រើនជាងគេគ្របដណ្ដប់ទៅលើវិស័យធំៗរួមមានវិស័យហិរញ្ញវត្ថុកម្មន្តសាលអចលនទ្រព្យសន្តិការកសិកម្មវិរិយអគិសនីនិងសំណង់ជាដើមការវិនិយោគរបស់ចិនបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជួយទៅដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងកាត់បន្ថយភាពក្រីក្រដែលបង្កើតការងាររាប់ពាន់កន្លែងសម្រាប់ប្រជាជនក្នុងស្រុកធ្វើការស្វែងរកផ្ទះក្នុងក្តីស្រមៃរបស់លោកអ្នកតាមរយៈគេហទំព័រឬក្នុងកម្មវិធី App Harbor Property